សូមជម្រាបសួរលោកអ្នកនាងកញ្ញាជាទីមេត្រីឆាណែលស្តារប្រវត្តិយើងខ្ញុំនឹងធ្វើការលើកឡើងយកព័ត៌មានដែលតាក់ទងទៅនឹងភ្លាមៗសកលនីសាបានចេញមកប្រកាសបែបនេះក្រោយពីកៅចាន់នីមុលនិងក្រុមគ្រួសារបានឆ្លងជំងឺកូវីដ-19ឆាណែលស្តារប្រវត្តិយើងខ្ញុំនឹងធ្វើការលំអិតព័ត៌មាននេះក្រោយពីវិធីករណីអ្នកនាងកៅចាន់នីមុលនិងក្រុមគ្រួសារបានធ្វើតេស្ត រកឃើញមានវិជ្ជមានកូវីដ-19ប្រុងទាំងសងសាយថាមានសិល្បៈខុសជាច្រើនរូបទៀតដែលកំពុងតែជាផលប្រឈមដោយហេតុថាអ្នកនាងកៅចាន់នីមុលជីវិធីករណីនៅក្នុងស្ថានីយ៍ទូរទស្សន៍ហងមាសផងដែរយើងងាកទៅមើលតារាចម្រៀងស្រីដល់ល្បីឈ្មោះអ្នកនាងសកូនីសាដោយលេចលឺថាអ្នកនាងពេលនេះអាចជាប់ពាក់ព័ន្ធទៅនឹងរឿងនេះផងដែរនោះគឺការជះសេចក្តីបារម្ភយ៉ាងខ្លាំងដល់មហាជនអ្នកគ្រប់គ្រងនិងមានការតាក់ទង ចង់ដឹងចង់លើពីព័ត៌មានរបស់តារាស្រីរុកនេះយ៉ាងខ្លាំងតែម្ដងយ៉ាងណាមិញនៅព្រឹកថ្ងៃទី9ខែមីនាឆ្នាំ2021នេះសុខុនីសាបានចេញមកបង្ហោះសារមួយជូនទៅដល់មហាជនអ្នកគ្រប់គ្រងពីស្ថានភាពរបស់នាងនាពេលនេះដោយគាត់បានសរសេរនៅក្នុងបណ្ដាញសង្គម Facebook ថាជម្រាបសួរពុកម៉ែបងប្អូនអរគុណច្រើនសម្រាប់ការបារម្ភសួរសុខទុក្ខមកលើរូបនាងខ្ញុំនិងក្រុមគ្រួសារ កន្លងមកនេះខ្ញុំមិនបានជួបជាមួយនឹងនិមលទេហើយក៏មិនបានដើរទៅកន្លែងមុខសញ្ញាដែលមានការជំងឺកូវីដ-19ដែរក៏ប៉ុន្តែជំងឺនេះវាអាចជាប់ពាក់ព័ន្ធតតគ្នាដោយសម្លកំពឹសអញ្ចឹងខ្ញុំនឹងបន្តអង្កេតសង្កេតខ្លួនឯងទៀតចាំមើលលទ្ធផលអ្នកដែលយើងជួបជាប្រចាំតតគ្នាបើយ៉ាងណាយ៉ាងណាខ្ញុំនឹងតាក់ទងដើម្បីទេឲ្យប្រកាសពេលដែល បានដឹងព័ត៌មានជុំវិញនេះហើយខាងផ្ទះរបស់ខ្ញុំក៏បានហាមខ្លួនខ្ញុំនិងអ្នកផ្ទះមិនឲ្យចេញទៅក្រៅផ្ទះឡើយចំណែកឯខាងផ្ទះម្ដាយខ្ញុំមិនមានការពាក់ព័ន្ធអ្វីនោះទេព្រោះខ្ញុំមិនបានចេញចូលផ្ទះម៉ាក់របស់ខ្ញុំប្រហែលជាង2អាទិត្យមកហើយសុំទោសបងប្អូនដែលខ្ញុំមិនបានតបសារផងដែរហើយសុំជូនពរនិមលនិងក្រុមគ្រួសារឲ្យឆាប់ជា ចំណែកខ្ញុំក៏ជាជនសង្ស័យតែមិនទាន់អីល្ងាចនេះខ្ញុំនឹងចាំដំណឹងពីគេដែរបើអ្នកដែលខ្ញុំបានជួបដោយប្រយោលមានខ្ញុំនឹងធ្វើតេស្តសុំជូនពរបងប្អូនឲ្យសុខសប្បាយរឿងហេតុមានជាស្រេចបើវាត្រូវកើតវានឹងកើតហើយគ្មាននរណាម្នាក់អាចហាមឃាត់បានឡើយបើគេឲ្យទទួលវាទៅ អរគុណច្រើនបងប្អូនដែលបារម្ភយ៉ាងណាយ៉ាងណាខ្ញុំនឹងផ្ដល់ព័ត៌មានជូនទៅដល់បងប្អូនថែមទៀតបាទនេះគឺជាការបង្ហោះរបស់សុគុនីសាដោយសារតែមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះសុគុនីសាបាទយើងឃើញថា fan face ណាបាទគាត់មានការបារម្ភថាខ្លាចសុគុនីសាគាត់កើតជំងឺនឹងដែរអញ្ចឹងណាបាទអញ្ចឹងហើយបានជាសុគុនីសាបានបង្ហោះសារនេះចូលទៅក្នុងបណ្ដាញសង្គមកុំឲ្យបងប្អូនពុកម៉ែមានការបារម្ភពីគាត់ទៀតបាទបើមិនមិនម៉ែគាត់នឹ